កំប្លែងដែលនាងធ្លាប់ច្រកកននោះឡើយទោះយ៉ាងណាការសម្រេចចិត្តចូលមកអាជីពសិល្បៈឡើងវិញហើយក្រោយផ្អែបមួយរយៈដោយសារបំណុលរាប់ម៉ឺនដុល្លារខណៈពេលនេះតារាកំប្លែងអ្នកនាងខ្ញុំបានត្រឡប់មកពង្រឹងអាជីពសិល្បៈជាថ្មីឡើងវិញក្រោយផ្អែបការងារមួយនេះរយៈបន្តពីញោមញីដោយសារបំណុលរាប់ម៉ឺនដុល្លារការងារអាជីពសិល្បៈជាថ្មីរបស់អ្នកនាងខ្ញុំពេលនេះគឺនាងមិនបានចេញទៅណាឆ្ងាយពីក្រុមកំប្លែងចាស់របស់នាងឡើយពោលគ